ជំរាបសួរបាទថ្ងៃនេះមានកិត្តិយសណាស់ដែលនាំមកជូនជំរាបមកបងមានចំណងជើងថារំញីកែងជើងបាទសូមរីករាយដូចតទៅមានកែងជើងអញ្ជើញរំញីកែងជើងអើអើមានកែងជើងកាប់ជើងរំញីកែងជើងអើអើមានកែងជើងកាប់ជើងរំញីកែងជើងអើអើមានកែងជើងកាប់ជើងរំញីកែងជើងไปรอไปเจอเราทำไมเจอแม่นะแต่เรา